ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណមេធាវីលោកកឹមសុខាជាថ្មីម្ដងទៀតគ្រងដាក់សំណើសូមចៅក្រមស៊ើបសួរដោះលែងលោកកឹមសុខាឲ្យនៅក្រៅឃុំបណ្ដោះអាសន្នរដ្ឋមន្ត្រីក្រសួងសាធារណការលោកសួនចន្ទថុលបដិសេធសារអេឡិចត្រូនិកដែលបែកធ្លាយតាមបណ្ដាញសង្គមអញ្ញាធិជនដំណឹងកម្អោយពរដ្ឋភ័យខ្លាចរឿងចល័តគ្រឿងសពាវុធនៅក្រុងភ្នំពេញតុលាការក៏ហៅលោកជាមនីចូលបំភ្លឺនៅថ្ងៃទី22ខែមករាករណីបទញុះញង់រួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជួនព័ត៌មានពិស្ដាក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិគ្រងដាក់សំណើសុំជាលើកទី1ដើម្បីស្នើសុំឲ្យចៅក្រមស៊ើបសួរអនុញ្ញាតឲ្យលោកកឹមសុខាបាននៅក្រៅឃុំបណ្ដោះអាសន្នសំណើសុំនៅក្រៅឃុំនេះធ្វើឡើងក្រោយពេលចៅក្រមស៊ើបសួរបានបដិសេធសំណើសុំបដូរពន្ធនាគារឃុំឃាំងលោកកឹមសុខាពីពន្ធនាគារត្រពាំង plong ក្នុងខេត្តត្បូងឃ្មុំដែលនៅជិតព្រំដែនវៀតណាមមកនៅទីឃុំឃាំងរបស់នគរបាលក្រុងភ្នំពេញឬហៅថាពេជីឬពន្ធនាគារព្រៃសរនៅរាជធានីភ្នំពេញវិញពីរដ្ឋធានី Washington លោកតាំងសារដាមានសេចក្តីរាយការណ៍អំពីរឿងនេះមេធាវីម្នាក់ក្នុងចំណោមមេធាវី7នាក់ដែលការពារក្តីឲ្យលោកកឹមសុខាគឺលោកមេធាវីសំសុគង្គប្រាប់ថាក្រុមមេធាវីបានព្រៀងសំណើសុំដោះលែងលោកកឹមសុខាឲ្យនៅក្រៅឃុំបណ្ដោះអាសន្នបានធ្វើឡើងរួចរាល់អស់ហើយបើទោះបីជាមិនទាន់កំណត់ថ្ងៃក៏ដោយមេធាវីរូបនេះអះអាងថាលោកនឹងដាក់សំណើនេះជូនទៅចៅក្រមស៊ើបសួរក្នុងសប្តាហ៍នេះលោកបានពីគ្រូទទួលតែច្បាប់ជាមួយគាត់ហ្នឹងគាត់ក៏មិនតែចំទាស់ទៅនិយាយច្បាប់ដែរថាទុកឲ្យមេធាវីនេះសម្រាប់ក្នុងការដាក់ពាក្យសុំនៅកៅឃុំមិនដាក់ហ្នឹងទៅគាត់គិតថាបើសំណើនេះយល់ឃើញថាការដាក់ពាក្យទៅចាំបាច់ហើយនៅមើលទៅមានលទ្ធផលល្អអាចឲ្យគាត់នៅកៅឃុំបានមិនក៏មិនសម្រាប់ដែរពួកគាត់មេធាវីបានសិក្សាពីបញ្ហាផ្លូវច្បាប់និងឃើញថាបើយើងនិយាយពីបញ្ហាផ្លូវច្បាប់ដែលដល់កំសខានក៏មានលក្ខណៈគ្រប់គ្រាន់ដែលតឡាកាត្រូវពិចារណាអំពីលទ្ធភាពរងការឲ្យអន្តរនគរគុំច្បាស់សន្តិសាក្នុងលក្ខខណ្ឌដែលមានចែងនៅក្នុងមាត្រា203 204 205នោះអន្តរនគរគុំថាមានលក្ខខណ្ឌគ្រប់គ្រាន់កាលពីថ្ងៃទី5ខែមករាក្រមមេធាវីបានទៅជួបលោកកឹមសុខានៅពន្ធនាគារត្រពាំង plong ដើម្បីជម្រាបអំពីការវិវត្តស្ថានភាពនយោបាយចុងក្រោយនិងដីកាកោះរបស់សាលាដំបងក្រុងភ្នំពេញដែលបានកោះហៅលោកមុំសំណងដូនាយកវុទ្ធុសំបុកឃុំឲ្យចូលឆ្លើយបំភ្លឺក្នុងនាមជាសាក្សីក្នុងសំណុំរឿងក្តីលោកកឹមសុខាលោកកឹមសុខាត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីដើមខែកញ្ញាឆ្នាំ2017ពីបទក្បត់ជាតិលោកត្រូវបានសមត្ថកិច្ចចាប់បញ្ជូនទៅពន្ធនាគារត្រពាំង plong នៅថ្ងៃទី6ខែកញ្ញាបន្ទាប់មកចៅក្រមស៊ើបសួរលោកគីរិទ្ធីមិនបានអនុញ្ញាតឲ្យសមត្ថកិច្ចដឹកលោកកឹមសុខាទៅស៊ើបសួរនៅក្នុងបរិវេណតុលាការនោះទេហើយចៅក្រមក៏បានបើកការស៊ើបសួរនៅក្នុងបន្ទប់ឃុំឃាំងក្នុងពន្ធនាគារត្រពាំង plong តែម្ដងលោកមេធាវីសំសុគង្គឲ្យដឹងថាសវនាការស៊ើបសួរក្នុងពន្ធនាគារត្រពាំង plong កាលពីថ្ងៃទី21ខែធ្នូមិនមានវត្តមានមេធាវីនោះទេហើយមួយថ្ងៃក្រោយមកចៅក្រមស៊ើបសួរលោកគីរិទ្ធីក៏មិនបានទៅសួរនាំលោកកឹមសុខាទៀតនោះដែរលោកបាននាំសម្ដីរបស់លោកកឹមសុខាថាលោកកឹមសុខាបានស្នើសុំទៅចៅក្រមឲ្យឈប់បើកសវនាការស៊ើបសួរក្នុងពន្ធនាគារទៀតព្រោះលោកអស់អ្វីឆ្លើយជាមួយចៅក្រមហើយលោកបន្តថាលោកកឹមសុខាបានទាមទារឲ្យចៅក្រមបើកការស៊ើបសួរនៅក្នុងសាលាដំបងរាជធានីភ្នំពេញវិញអ្នកវិភាគឯករាជ្យលោកបណ្ឌិតឡៅមង្ហៃយល់ឃើញថាសំណើសុំនៅក្រៅឃុំរបស់មេធាវីលោកកឹមសុខានឹងមិនទទួលបានជោគជ័យនោះទេលោកបណ្ឌិតឡៅមង្ហៃយល់ថាសំណើរបស់មេធាវីគ្រាន់តែជាការជួយបន្តជួយរំលឹកនិងជួយដាស់តឿនថាការចាប់ខ្លួនលោកកឹមសុខាកន្លងមកគឺជាការចាប់ខ្លួនដោយខុសច្បាប់និងខុសនីតិវិធីប៉ុណ្ណោះតាមតើអោយគេដោះលែងខ្ញុំថាខ្ញុំកាត់នៅយុបាយតែចិត្តក្នុងតែជាសារនៅប៉ុតិបាទអ្នកវិភាគជើងចាស់រូបនេះអះអាងថាលោកកឹមសុខាអាចនឹងត្រូវដោះលែងឲ្យមានសេរីភាពវិញលុះត្រាតែមានសម្ពាធដែលប៉ះពាល់ដល់ផលប្រយោជន៍របស់ថ្នាក់ដឹកនាំរដ្ឋាភិបាលធ្ងន់ធ្ងរពាក់ព័ន្ធទៅនឹងករណីលោកកឹមសុខានេះដែរចៅក្រមស៊ើបសួរលោកគីរិទ្ធីកាលពីថ្ងៃទី22ខែធ្នូក៏បានចេញដីកាកោះហៅប្រធានវិទ្យុសម្បុកឃុំលោកមុំសំណងដូដើម្បីសាកសួរអំពីដំណើររឿងសន្តិទិដ្ឋភាពជាមួយបរទេសដែលប្រព្រឹត្តដោយលោកកឹមសុខាលោកមុំសំណងដូបានហៅដីកាកោះនោះថាជាអន្ទាក់ដើម្បីចាប់លោកនៅថ្ងៃទី9ខែធ្នូលោកមុំសំណងដូបានចេញលិខិតជាលើកទី2
ដើម្បីជម្រាបទៅចៅក្រមស៊ើបសួរលោកគីរិទ្ធីវិញថាគ្រូពេទ្យទើបបញ្ជាក់ប្រាប់លោកថាការពិនិត្យសុខភាពនៅប្រទេសបារាំងនឹងត្រូវបញ្ចប់នៅថ្ងៃទី2ខែកុម្ភៈហើយដូច្នេះហើយលោកមិនអាចចូលខ្លួនតាមការកោះហៅរបស់សាលាដំបងរាជធានីភ្នំពេញនោះទេនៅក្នុងលិខិតដែលសរសេរជូនចៅក្រមស៊ើបសួរលោកគីរិទ្ធីនៅថ្ងៃទី9ខែមករាបន្តថាលោកមុំសណងដូនឹងជម្រាបជូនចៅក្រមម្ដងទៀតនៅពេលខាងមុខយ៉ាងខ្លីនៅថ្ងៃដែលលោកត្រូវត្រឡប់ទៅស្រុកខ្មែរវិញនោះខ្ញុំតាំងសារ៉ាដាអាស៊ីសេរីភិរដ្ឋនី Washington បាទលោកនាងជាទីមេត្រីសមាជិកក្រុមប្រឹក្សាឃុំព្រែកជីគណៈបកសង្គ្រោះជាតិស្រុករុក្ខគិរីខេត្តបាត់ដំបងចំនួន5នាក់បន្តកិច្ចខ្លួនមិនហ៊ានចូលផ្ទះនៅឡើយទេដោយបារម្ភពីសុវត្ថិភាពបន្ទាប់ពីមន្ត្រីគណៈបកកាន់អំណាចនៅក្នុងឃុំបន្តអូសទាញឲ្យពួកគាត់ចុះចូលជាមួយគណៈបករបស់ខ្លួនសមាជិកក្រុមឃុំព្រែកជីគណៈបកប្រជាជនកម្ពុជាអះអាងថាមន្ត្រីរបស់រដ្ឋអំណាចមិនបានទៅធ្វើទុកបុកម្នេញសកម្មជនរបស់បកប្រឆាំងទេគឺពួកគាត់ភ័យខ្លាចលើខ្លួនឯងលោកមានរិទ្ធមានសេចក្តីរាយការណ៍អំពីរឿងនេះសមាជិកក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិឃុំប្រជីកលើកឡើងថាពួកគាត់មិនអាចនៅផ្ទះបានទេពីព្រោះសន្ទុះនៃការអូសទាញឲ្យចុះចូលជាមួយគណៈបកកណ្ដាលអំណាចមិនទាន់ឈប់នៅឡើយមេឃុំប្រជាគណៈបកសង្គ្រោះជាតិដែលទើបបញ្ចប់ដំណែងដោយអំណាចតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិលោកចក់បុថាមានប្រសាសន៍នៅថ្ងៃទី9ខែមករាថាប្រសិនបើពួកគាត់មិនកិច្ចខ្លួនទេពួកគាត់អាចនឹងប្រឈមនឹងការអូសទាញកាន់តែខ្លាំងជាក់ស្ដែងកាលពីថ្ងៃទី1ខែមករាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គណៈបកកណ្ដាលអំណាចបានបបួលលោកឲ្យចុះចូលជាមួយគណៈបកកណ្ដាលអំណាចខណៈដែលលោកត្រឡប់ទៅលេងផ្ទះមួយស្របក់ក៏ប៉ុន្តែលោកថាលោកមិនបានចោះចូលនោះទេហើយក៏នាំប្រពន្ធរបស់លោកគេចទៅនៅទីសុវត្ថិភាពវិញបាទខ្ញុំដោយសារតែខ្ញុំមិនមានឃើញបំណងបំរើនឹងដោយសារពីការផ្ដល់សេវាអីក៏ដោយបងហើយភាពដោះស្រាយអីវាអត់ទាន់មានភាពច្បាស់លាស់ដោយមិនមានឧត្តមគតិអីជាមួយប្រជាពលរដ្ឋអញ្ចឹងបងបានខ្ញុំអត់ទៅដោយសារប្រជាពលរដ្ឋគាត់នៅតែមានការឈឺចាប់ក្នុងការដោះស្រាយមានភាពអយុត្តិធម៌អីអញ្ចឹងហើយខ្ញុំមើលទៅឃើញមានបញ្ហាផ្សេងផ្សេងវិញនឹងទៀតដែលមានស្ថានភាពមិនយុត្តិធម៌ណាបងអានឹងបំណងមើលរបស់ខ្ញុំហើយនឹងបំណងប្រជាពលរដ្ឋដែលគាត់ឃើញភាពអយុត្តិធម៌នឹងដែលគាត់មិនឃើញអញ្ចឹងលោកចក់បុថាបន្ថែមថាសប្តាហ៍នេះសមាជិកក្រុមប្រឹក្សាឃុំព្រែកជីកចំនួន5នាក់បន្តរត់គេចខ្លួនទាំងអស់គ្នាពុំបានចូលមករស់នៅក្នុងផ្ទះសំបីរបស់ពួកគេនៅឡើយទេទន្ទឹមគ្នានេះដែរពួកគេក៏មិនហ៊ានប្រកបរបរចិញ្ចឹមជីវិតនៅឯស្រុកកំណើតដែរដោយម្នាក់ម្នាក់រស់នៅពឹងផ្អែកតែទៅលើសាច់ញាតិនិងកូនកូនដែលបានទៅធ្វើការនៅប្រទេសថៃសមាជិកក្រុមប្រឹក្សាឃុំព្រែកជីកគណៈបកប្រជាជនកម្ពុជាលោកមូលពិនអះអាងថាគ្មានមន្ត្រីរដ្ឋអំណាចណាថ្លើមធំទៅធ្វើទុកបុកម្នេញដល់មន្ត្រីគណៈបកប្រឆាំងនោះឡើយផ្ទុយទៅវិញលោកថាមន្ត្រីគណៈបកប្រឆាំងទាំងនោះភ័យខ្លាចដល់ខ្លួនឯងហើយរត់គេចដើម្បីបានសិទ្ធិទៅរស់នៅក្រៅប្រទេសទៅវិញទេគេថាអត់មានបញ្ហាទេអត់មានបញ្ហាទេមកនៅរួមនោះក៏មានណាធ្វើអីទោះបីជាភូមិឃុំអីក៏មានស្អីទេមានតែហៅមកចូលរួមវិញផងតាមរាជរដ្ឋាភិបាលពេលនេះផងហៅទៀតផងហៅផ្ទាល់ក៏ហៅហៅផ្ទាល់ទៀតមិនគេចូលសកម្មជនព្រះសង្ឃការពារសិទ្ធិមនុស្សព្រះដេជគុណលួនសវត្តមានធរៈដីកាថាសកម្មភាពនយោបាយដោយការអូសទាញឬការគំរាមកំហែងទៅលើមន្ត្រីគណៈបកនយោបាយដៃគូប្រកួតគឺជាទង្វើមួយធ្វើឲ្យមនុស្សភ័យខ្លាចហើយរស់នៅដោយមិនមានសេចក្តីសុខព្រះដេជគុណមានធរៈដីកាបន្ថែមថាមូលហេតុដែលគ្មានសេចក្តីសុខព្រោះពួកគេអាចប្រឈមនឹងការមូលបង្កាច់ការចោទប្រកាន់ផ្សេងៗតាមរយៈការប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីគាបសង្កត់ចាប់ដាក់ពន្ធនាគារជាដើមមាននរណាមួយចង់ឃ្លាតឆ្ងាយពីទឹកដីពីផ្ទះសំបែងពីភូមិកំណើតនោះទេតែនេះគឺដោយសារស្ថានភាពនយោបាយបង្ខំទៅពួកគាត់ទៅទាំងបង្ខំរត់ចោលផ្ទះទាំងបង្ខំណាទៅរកទីកន្លែងមានសុវត្ថិភាពផ្សេងផ្សេងដើម្បីទីក្រៃសក់នឹងឯងបងព្រះដេជគុណមានធរៈដីកាបន្ថែមថាដើម្បីដោះស្រាយបញ្ហានេះបានថ្នាក់ដឹកនាំគណៈបកធំធំទាំងពីរគួរឈប់លៀបពណ៌យកឈ្នះយកចាញ់ដាក់គ្នាមានគុណធម៌ដែលចេះគោរពគ្នាទៅវិញទៅមកហើយងាកមកគិតប្រយោជន៍ប្រទេសជាតិជាធំនោះទើបពលរដ្ឋខ្មែរនឹងមានសេចក្តីសុខទាំងអស់គ្នាជាពុំខានខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington
បាទលោកនាងជាទីមេត្រីសាលាដំបងរាជធានីភ្នំពេញចេញដីកាកោះហៅអតីតប្រធានសហភាពសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាគឺលោកជាមីនីឲ្យចូលខ្លួនបំភ្លឺនៅព្រឹកថ្ងៃទី22ខែមករាឆ្នាំ2018ខាងមុខនេះពីបទញុះញង់សង្គមស៊ីវិលយល់ថាចំណាត់ការរបស់តុលាការគឺជាការរឹតបន្តឹងសេរីភាពបញ្ចេញមតិលោកហេងសកលមានសេចក្តីរាយការណ៍អំពីរឿងនេះអយ្យការអមសាលាដំបងរាជធានីភ្នំពេញកំពុងចាត់ការយ៉ាងលឿនលើបណ្ដឹងរបស់សហភាពនិងសហព័ន្ធសហជីពដែលគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាចំនួន120ដែលបានដាក់ពាក្យប្តឹងប្រឆាំងលោកឈីមនីពីបទញុះញង់ឲ្យសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសកម្ពុជាព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកនៅថ្ងៃទី9ខែមករាបានកោះហៅលោកជាមនីអតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជានិងបច្ចុប្បន្នជាសមាជិកក្រុមប្រឹក្សាឃ្លាំមើលពហុវិស័យនៅកម្ពុជាឲ្យចូលបំភ្លឺនៅព្រឹកថ្ងៃទី22ខែមករាឆ្នាំ2018ខាងមុខនេះការចេញនៃការកោះនេះបន្ទាប់ពីមេធាវីតំណាងដល់អាណត្តិរបស់សហជីពធំធំចំនួន120បានចូលបំភ្លឺនៅចំពោះមុខលោកសៀងសុកនៅព្រឹកថ្ងៃទី9ខែមករាអំពីដំណើររឿងប្តឹងលោកជាមនីកាលពីថ្ងៃទី18ខែធ្នូក្រមសហជីពដែលគ្រប់គ្រងរដ្ឋាភិបាលចំនួន120បានប្តឹងលោកជាមនីពីបទញុះញង់ក្នុងពេលដែលលោកបានផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុអាស៊ីសេរីកាលពីថ្ងៃទី15ខែធ្នូកន្លងទៅនេះដែលចោទថាលោកជាមនីបានអំពាវនាវឲ្យសហគមន៍អឺរ៉ុបដាក់ទណ្ឌកម្មមកលើរដ្ឋាភិបាលលោកហ៊ុនសែនឲ្យកាន់តែលឿនកាន់តែល្អក្រុមសហជីពទាំងនោះបានស្នើឲ្យតុលាការផ្ដន្ទាទោសលោកជាមនីទៅតាមច្បាប់និងទាមទារសំណងជំងឺចិត្តចំនួន $10,000,000អាមេរិកអាស៊ីសេរីមិនអាចសុំការបំភ្លឺតបពីលោកជាមនីបានទេនៅថ្ងៃទី9ខែមករាដោយលោកពំលើកទូរស័ព្ទទោះជាយ៉ាងណាក្តីលោកជាមនីធ្លាប់បដិសេធថាលោកមិនបានញុះញង់ឲ្យសហគមន៍អឺរ៉ុបដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើកម្ពុជានោះទេលោកក៏បានបន្ថែមថាលោកមិនបារម្ភពីការប្តឹងរបស់សហជីពទាំងនោះឡើយប៉ុន្តែលោកបារម្ភពីប្រព័ន្ធតុលាការមិនឯករាជ្យនិងខ្លាចមានការលួចសម្លាប់លោកជុំវិញករណីនេះដែរអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបលោករងឈុនដែលជាមនុស្សជិតស្និទ្ធជាមួយលោកជាមនីបានឲ្យអាស៊ីសេរីថាលោកពុំបានដឹងអំពីជំហរលោកជាមនីនៅពេលនេះទេទោះជាយ៉ាងណាក្តីលោកអះអាងថាការលើកឡើងរបស់លោកជាមនីគឺមិនដូចការចោទប្រកាន់របស់ដើមមិនដឹងនឹងតុលាការនោះឡើយព្រោះលោកជាមនីគ្រាន់តែបង្ហាញក្តីព្រួយបារម្ភចំពោះការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិតែប៉ុណ្ណោះម្យ៉ាងវិញទៀតការលើកឡើងរបស់លោកជាមនីគឺពុំមានផលប៉ះពាល់ចំពោះកម្ពុជានោះទេលោកយល់ថាចំណាត់ការតុលាការគឺជាការរឹតបន្តឹងឬបំបិតអ្នកបញ្ចេញមតិនិងបំផិតបំភ័យប្រជាពលរដ្ឋតែប៉ុណ្ណោះបើសិនជាយើងមិនមានការគោរពច្បាប់មិនមានប្រជាធិបតេយ្យអន្តរជាតិគេមានសិទ្ធិជំរុញឲ្យរដ្ឋាភិបាលកម្ពុជាយើងនឹងត្រូវតែដើរតាមគន្លងប្រជាធិបតេយ្យមានការគោរពសិទ្ធិមនុស្សពីព្រោះការបញ្ជាទិញដូចជាអ្នកកម្មង់ទិញគេតែងតែភ្ជាប់លក្ខខណ្ឌជាមួយនយោជកក៏ដូចជាមួយរដ្ឋាភិបាលយើងដែរបើសិនជាយើងមិនមានការគោរពសិទ្ធិមនុស្សមិនមានប្រជាធិបតេយ្យពេលហ្នឹងគេនឹងប្រើទណ្ឌកម្មណាមួយទៅតាមកិច្ចសន្យាយើងហើយខ្ញុំគិតថាក្រមសហជីពទាំងអស់គួរតែជំរុញឲ្យក្រើនរំលឹករដ្ឋាភិបាលឲ្យដើរទៅតាមកន្លងប្រជាធិបតេយ្យនិងមានការគោរពសិទ្ធិមនុស្សពេលហ្នឹងគ្មានពីណាគេដាក់សម្ពាធសេដ្ឋកិច្ចគ្មានពីណាគេផ្ដាច់ការអនុគ្រោះពន្ធពីកម្ពុជាទេទន្ទឹមនឹងគ្នានេះលោកក៏មានការចម្លែកក្នុងចិត្តដែរដែលក្រុមសហជីពទាំងនោះតែងតែអំពាវនាវទៅសហគមន៍អន្តរជាតិកុំឲ្យបិទការអនុគ្រោះពន្ធតែពុំបានអំពាវនាវទៅរដ្ឋាភិបាលខ្លួនឯងដើម្បីឲ្យអនុវត្តតាមលទ្ធិប្រជាធិបតេយ្យនោះទេលោកថាប្រសិនបើរដ្ឋាភិបាលដោះលែងលោកកឹមសុខារំលាយចោលសេចក្តីសម្រេចរបស់តុលាការកំពូលឲ្យគណៈបកសង្គ្រោះជាតិនិងមន្ត្រីគណៈបកប្រឆាំងចំនួន118នាក់ចូលរួមប្រគល់ប្រជែងការបោះឆ្នោតឡើងវិញដោះលែងអ្នកទោសមនសិការអ្នកសារព័ត៌មានឯករាជ្យព្រមទាំងឲ្យដំណើរការប្រព័ន្ធផ្សព្វផ្សាយនិងអង្គការសង្គមស៊ីវិលដំណើរការឡើងវិញនោះប្រទេសកម្ពុជានឹងពុំមានរឿងអ្វីកើតឡើងនោះឡើយទន្ទឹមគ្នានេះលោកក៏អំពាវនាវឲ្យទម្លាក់ចោលការចាប់ប្រកាន់លោកជាមនីដែរខ្ញុំហេងសកលអាស៊ីសេរី Washington បាទសហជីពសេរីកម្មករគ្រងរៀបចំពិធីជួបជុំដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធលោកជាវិជាអតីតប្រធានសហជីពគម្រប់ខួប14ឆ្នាំលិខិតរបស់ប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាអ្នកស្រីទូចសាលជូនដំណឹងអំពីការជួបជុំនេះទៅសាលារាជធានីភ្នំពេញកាលពីថ្ងៃទី5មករាឲ្យដឹងថាពិធីជួបជុំដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធលោកជាវិជានោះនឹងប្រព្រឹត្តទៅនៅថ្ងៃច័ន្ទទី22មករាឆ្នាំ2018
8ហើយនឹងមានអ្នកចូលរួមប្រមាណ150នាក់ដែលជាក្រុមគ្រួសារសាច់ញាតិមិត្តភ័ក្តិនិងថ្នាក់ដឹកនាំសហជីពសេរីសហភាពសេរីកម្មករនៅទីតម្កល់រូបសំណាកលោកជីវវិជានៅខាងមុខវត្តលង្កាលោកជីវវិជាជាអតីតប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាដែលមានឈ្មោះល្បីខាងទាមទារផលប្រយោជន៍ជូនកម្មករត្រូវបានឃាតករបាញ់សម្លាប់នៅតូបលក់កាសែតជាប់របងវត្តលង្កាក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី22ខែមករាឆ្នាំ2004ជុំវិញសំណុំរឿងបាញ់សម្លាប់មេដឹកនាំសហជីពដ៏ល្បីឈ្មោះនេះកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2015លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតគណៈកម្មការអន្តរក្រសួងមួយដើម្បីស៊ើបអង្កេតពិសេសលើឃាតកម្មលោកជីវវិជានិងមេសហជីពពីររូបទៀតគឺលោកហ៊ីវុធីនិងលោករស់សវណ្ណរ៉េតក៏ប៉ុន្តែរហូតមកទល់ពេលនេះនៅមិនទាន់មានពន្លឺនៃការស៊ើបអង្កេតនៅឡើយទេអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រធ្លាប់អះអាងថាក្រសួងនៅតែបន្តសំណុំរឿងនេះជានិច្ចដរាបណាមិនទាន់ចាប់ជនល្មើសបានភរិយារបស់លោកជាវិជាគឺលោកស្រីជាគឹមនីនៅតែទាមទាររដ្ឋាភិបាលពន្លឿនការស៊ើបអង្កេតរោគមុខឃាតករនិងរោគអ្នកនៅពីក្រោយការបាញ់សម្លាប់ស្វាមីអ្នកស្រីដែលគិតមកដល់ឆ្នាំនេះមានរយៈពេល14ឆ្នាំគត់ហើយបានលោកនៅនាងស្ដាប់ជាទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាដោយសារសន្តិភាពស្ថិរភាពនយោបាយនិងសង្គមទើបអាចធ្វើឲ្យកម្ពុជាក្លាយជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអន្តរជាតិដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី10ខែមករាស្អែកនេះក៏ប៉ុន្តែអ្នកធ្វើការគាំទ្រឲ្យមានសន្តិភាពនិងគណៈបកនយោបាយមិនឯកភាពទាំងស្រុងទេពោលពួកគាត់អះអាងថាកម្ពុជានៅពុំទាន់មានសន្តិភាពពិតប្រាកដនៅឡើយលោកជាតិចំណានមានសេចក្តីរាយការណ៍អំពីរឿងនេះមន្ត្រីសង្គមស៊ីវិលនិងគណៈបកនយោបាយយល់ថាកម្ពុជានៅខ្វះធាតុផ្សំមួយចំនួនទៀតទើបអាចមានសន្តិភាពនិងស្ថិរភាពនយោបាយពេញលេញប្រធានអង្គការសិលិកានិងជាអតីតសមាជិកគណៈកម្មការក្រុមការងារកសាងសន្តិភាពអ្នកស្រីធីដាខឹសមានប្រសាសន៍ថាបច្ចុប្បន្នពុំមានសន្តិភាពពេញលេញនៅឡើយដោយសារកម្ពុជាខ្វះយុត្តិធម៌គឺខ្វះប្រព័ន្ធយុត្តិធម៌ដែលប្រជាពលរដ្ឋទាំងអស់អាចពឹងពាក់បានធ្វើឲ្យត្បិតតែពុំមានសង្គ្រាមនៅក្នុងប្រទេសក្តីប៉ុន្តែបញ្ហាទាំងពីរនេះតាក់ទងគ្នាអ្នកស្រីបន្តថាបើសិនជាអត់មានសង្គ្រាមមែនប៉ុន្តែនៅតែធ្វើឲ្យមានភាពអយុត្តិធម៌ក្នុងសង្គមនិងអាចនាំឲ្យមានអស្ថិរភាពផ្នែកនយោបាយសូមឲ្យយើងទាំងអស់គ្នានាំគ្នាបណ្ដោះចិត្តជាសន្តិភាពនិងសកម្មភាពដែលយើងធ្វើគឺជាសន្តិភាពអញ្ចឹងទៅកុំឲ្យសម្លុតកុំឲ្យគំរាមកុំឲ្យភូតភោកកុហកកុំឲ្យល្បិចកលបោកគ្នាទៅវិញទៅមកអីហ្នឹងគឺយើងគួរតែលះបង់ពីព្រោះអស់នោះឯងគឺជាវប្បធម៌និងអំពើហិង្សាពីព្រោះនៅពេលដែលយើងបោកកឆោតគ្នាពេលយើងសម្លុតគ្នាយើងអត់បានចិត្តកំណត់គេទៅជាមួយអ្នកមិនជំនាញទៀតចំពោះបុគ្គលទាំងអស់គួរណាស់តែស្វែងយកបង្កើតនៅជំនាញនិងចំណេះចេះដឹងខាងរឿងកសាងសន្តិភាពដោយកុំឲ្យប្រើប្រាស់នៅវិធីបាយហិង្សាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃទី9មករាថាស្អែកនេះគឺកម្ពុជាយើងនឹងធ្វើជាសហប្រធាននិងជាម្ចាស់ផ្ទះនៃកិច្ចប្រជុំមេគង្គឡានឆាងលើកទី2កិច្ចប្រជុំនេះនឹងនាំមកនូវគម្រោងអភិវឌ្ឍន៍ជាច្រើនសម្រាប់ប្រជាជាតិរស់នៅតាមដងទន្លេមេគង្គហើយភ្ជាប់ទៅទន្លេឡានឆាងប្រទេសចិនដែលក្នុងនោះមានប្រទេសកម្ពុជាថៃឡាវវៀតណាមភូមានិងប្រទេសចិនលោកសរសេរទៀតថាដោយសារសន្តិភាពស្ថិរភាពនយោបាយនិងសង្គមទើបអាចមានការរៀបចំកិច្ចប្រជុំអន្តរជាតិបែបនេះបាននេះជាមោទនភាពរបស់ជាតិយើងទាំងមូលដែលបានមកពីការរួមចំណែករបស់បងប្អូនជនរួមជាតិទាំងអស់គ្នាអគ្គលេខាធិការនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីមថ្លែងថាសន្តិភាពនិងស្ថិរភាពនយោបាយជារឿងសំខាន់ចាំបាច់សម្រាប់ការអភិវឌ្ឍជាតិប៉ុន្តែទន្ទឹមគ្នានេះលោកចង់ឃើញកម្ពុជាមានការគោរពសិទ្ធិមនុស្សកសាងលទ្ធិប្រជាធិបតេយ្យពិតប្រាកដនិងសង្គមមានយុត្តិធម៌ពីព្រោះបញ្ហាទាំង3នេះនៅតែប្រឈមខ្លាំងនៅឡើយសម្រាប់កម្ពុជាលោកថាសន្តិភាពមួយដែលគ្មានការគោរពសិទ្ធិមនុស្សគ្មានលទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌គឺសន្តិភាពដែលគ្មាននិរន្តរភាពចឹងខ្ញុំគិតថាក្នុងនាមជាអ្នកដឹកនាំប្រទេសអ្នកដឹកនាំរដ្ឋបើសិនបើគាត់ចង់បន្សល់មរតកដ៏ល្អសម្រាប់កូនខ្មែរជំនាន់ក្រោយកាតព្វកិច្ចដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវធ្វើបន្តទៀតគឺការកសាងសង្គមមួយឲ្យមានយុត្តិធម៌ការកសាងកម្ពុជាមួយឲ្យមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយនិងការកសាងកម្ពុជាមួយដែលគោរពសិទ្ធិមនុស្សឲ្យបានពេញលេញហើយនេះគឺជាការទាមទាររបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានរបស់យើង
ក្នុងកិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី2នេះក្រៅពីកម្ពុជានឹងមានថ្នាក់ដឹកនាំរដ្ឋាភិបាលនៃបណ្ដាប្រទេសនៅតាមដងទន្លេមេគង្គចំនួន5ចូលរួមដូចជានាយករដ្ឋមន្ត្រីចិនលោកលីខឺជាងនាយករដ្ឋមន្ត្រីឡាវលោកថងលូនស៊ីសូលីតអនុប្រធានាធិបតីមីយ៉ាន់ម៉ាលោកមិនស្វេនាយករដ្ឋមន្ត្រីថៃលោកប្រយុទ្ធចាន់អូចានិងលោកនាយករដ្ឋមន្ត្រីវៀតណាមលោកវៀងស៊ុនហ្វុកកិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី2នេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី10និងទី11ខែមករាក្នុងរាជធានីភ្នំពេញក្រោមប្រធានបទទន្លេរបស់យើងដើម្បីសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពកិច្ចប្រជុំនេះនឹងពិភាក្សាពីសារៈសំខាន់ដល់កិច្ចសហប្រតិបត្តិការអភិវឌ្ឍសេដ្ឋកិច្ចសង្គមរបស់ប្រទេសអនុតំបន់ធ្វើឲ្យប្រសើរឡើងនៅសុខុមាលភាពរបស់ប្រជាជនការបំប្រួនគម្លាតអភិវឌ្ឍនៅក្នុងចំណោមប្រទេសទាំងនេះដើម្បីគ្រប់គ្រងដល់ការកសាងសហគមន៍អាស៊ានជាដើមទាំងមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីគណៈបកនយោបាយគ្រប់គ្រងឲ្យមានកិច្ចសហប្រតិបត្តិការអន្តរជាតិដើម្បីអភិវឌ្ឍសេដ្ឋកិច្ចក្នុងប្រទេសប៉ុន្តែចង់ឲ្យកិច្ចសហការនេះប្រកបដោយដំណាលភាពមានភាពឆ្លៀសវៃទទួលបានផលប្រយោជន៍ទៅវិញទៅមកនិងផលចំណេញយូរអង្វែងខ្ញុំបាទជាជំនាញអាស៊ីសេរី Washington បាទលោកនាងជាទីមេត្រីសាលារាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋកុំឲ្យមានការភ័យខ្លាចចំពោះការចល័តកងទ័ពនិងគ្រឿងសព្វាវុធនៅអាត្រៀតឈានចូលថ្ងៃទី10ខែមករារដ្ឋាភិបាលតែងតែចល័តកងទ័ពមានទាំងរថក្រោះសព្វាវុធនិងសម្ភារៈសឹកក្នុងទីក្រុងភ្នំពេញនៅពេលដែលមានចំនួននយោបាយរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដ៏ធំនៅកម្ពុជាសេចក្តីជូនដំណឹងរបស់សាលារាជធានីភ្នំពេញនៅថ្ងៃទី9ខែមករាបង្ហាញថាកងពលតូចថ្មើរជើងលេខ70និងបញ្ជាការដ្ឋានអង្គរៈនឹងធ្វើការចល័តយុទ្ធឧបករណ៍ទៅមជ្ឈមណ្ឌលកោះពេជ្រនៅអាត្រៀតឈានចូលថ្ងៃទី10ខែមករាជាថ្មីម្ដងទៀតសាលារាជធានីភ្នំពេញបញ្ជាក់ថាការចល័តសម្ភារៈយោធាទាំងនេះគឺដើម្បីចូលរៀបចំកម្មវិធីប្រកួតកីឡាកងយុទ្ធពលខេមរៈភូមិន្ទនិងពិព័រណ៍សម្ភារៈយោធាដូច្នេះប្រជាពលរដ្ឋមិនត្រូវភ្ញាក់ផ្អើលឬយល់ច្រឡំអ្វីនោះឡើយសេចក្តីជូនដំណឹងដដែលបង្ហាញទៀតថាការដឹកជញ្ជូននិងចល័តយុទ្ធឧបករណ៍ទាំងនោះនឹងបែងចែកជាពីរដៅគោលដៅទី1គឺនៅម៉ោង 12:30 នាទីអាត្រៀតឈានចូលថ្ងៃទី10ខែមករាត្រូវធ្វើដំណើរពីកងពលតូចថ្មើរជើងលេខ70ខណ្ឌពូសានជេតាមកំណត់ផ្លូវជាតិលេខ3រួចបន្តដំណើរទៅផ្លូវចោមចៅហើយបន្តទៅមហាវិថីម៉ៅសិង្ទុងតម្រង់ទៅផ្លូវសុធារសដោយឆ្លងកាត់ផ្លូវលេខ73ហើយឆ្ពោះទៅមជ្ឈមណ្ឌលកោះពេជ្រកន្លះម៉ោងក្រោយមកគោលដៅទី2នឹងបន្តធ្វើការចល័តដោយចេញដំណើរពីបញ្ជាការដ្ឋានកងអង្គរៈក្រុងតាខ្មៅខេត្តកណ្ដាលតាមផ្លូវជាតិលេខ21ឆ្ពោះទៅកាន់ក្រុងតាខ្មៅនិងបត់តាមបណ្ដោយផ្លូវជាតិលេខ2ទៅមហាវិថីព្រះនរោត្តមហើយបត់ស្ដាំតាមបណ្ដោយផ្លូវសុធារសឆ្លងកាត់ផ្លូវលេខ73និងឆ្លងកាត់ស្ពានដន្ត្រីចូលទៅទីតាំងប្រារព្ធពិធីកម្មវិធីប្រកួតកីឡាកងយុទ្ធពលខេមរៈភូមិន្ទនិងពិព័រណ៍កងទ័ពនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែមករាឆ្នាំ2018នៅបរិវេណមជ្ឈមណ្ឌលកោះពេជ្រសម្រាប់ការរៀបចំកម្មវិធីប្រកួតនិងការតាំងពិព័រណ៍ព័ត៌មានទាំងនេះយុទ្ធឧបករណ៍នឹងត្រូវដឹកជញ្ជូនទៅកាន់ទីតាំងនៃពិធីទោះបីជាមានការអំពាវនាវកុំឲ្យប្រជាពលរដ្ឋចាត់ទុកការចល័តទ័ពនិងរត់ពីដែកនេះថាជាការធ្វើឲ្យប៉ះពាល់ដល់សតិអារម្មណ៍ក្តីអ្នកឃ្លាំមើលស្ថានភាពនយោបាយនៅតែយល់ថាសកម្មភាពនេះគឺជាការគំរាមកំហែងដល់ប្រជាពលរដ្ឋអ្នកវិភាគព័ត៌មានឯករាជ្យលោកបណ្ឌិតឡៅម៉ុងហៃមានប្រសាសន៍ថាការចល័តកងទ័ពនេះគឺវាសមស្របចំពោះការរៀបចំកម្មវិធីប្រកួតកីឡាកងយុទ្ធពលខេមរៈភូមិន្ទក៏ប៉ុន្តែលោកយល់ថាការចល័តកងទ័ពឬធ្វើសម្ពយុទ្ធផ្សេងផ្សេងគឺច្រើនតែធ្វើនៅក្រៅក្រុងព្រោះមុខនីតិកងទ័ពការពារខ្មាំងសត្រូវពីខាងក្រៅប្រទេសរីឯខាងក្នុងប្រទេសគឺមានខាងកងកម្លាំងនគរបាលជាតិលោកបណ្ឌិតឡៅម៉ុងហៃបន្ថែមថាក្នុងស្ថានភាពបច្ចុប្បន្នការចល័តកងកម្លាំងទាំងនេះចង់ឬមិនចង់គឺគេយល់ថាវាជារូបភាពគំរាមកំហែងដល់ស្មារតីប្រជាពលរដ្ឋប៉ុន្តែទីតាំងហើយនឹងកលវិសាស្ត្រហ្នឹងគឺធ្វើឲ្យគេសង្ស័យថាដើម្បីបង្ហាញនៅដើមការកម្លាំងកងទ័ពគឺការរៀបចំត្រៀមដើម្បីប្រឆាំងនឹងបក្រាបដែរឥឡូវនេះគេហៅគេនិយមហៅថាបដិវត្តន៍ពណ៌បាទចាស់បាទហើយគេអាចទៅដល់នឹងគេអាចភ្ជាប់ទៅដល់ណា
បាទកាលពីខែមករាឆ្នាំ2017ក៏មានរៀបចំព្រឹត្តិការណ៍នេះដែរដែលរដ្ឋាភិបាលលើកហេតុផលថាដើម្បីអបអរជ័យជំនះ7មករានិងដើម្បីផ្សារភ្ជាប់ទំនាក់ទំនងរវាងមហាជននិងកងទ័ពជុំវិញករណីនេះលោកហ៊ុនម៉ាណែតមេបញ្ជាការនៃបញ្ជាការដ្ឋានជាតិកម្លាំងពិសេសប្រឆាំងភេរវកម្មនិងជាកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ធ្លាប់ស្នើសុំឲ្យពលរដ្ឋឲ្យបើកចិត្តទូលាយចំពោះការចលាតទ័ពចូលរាជនេះភ្នំពេញក្រោយពេលបោះឆ្នោតតម្រាងរាជកាលពីឆ្នាំ2013សកម្មភាពចល័តទ័ពនិងគ្រឿងសពាវុធក៏បានកើតឡើងជាញឹកញាប់នៅពេលមានភាពតានតឹងម្ដងរវាងបកកាន់អំណាចនិងបកប្រឆាំងបច្ចុប្បន្ននេះស្ថានភាពនយោបាយនៅមិនទាន់ធូរស្រាលនោះទេបន្ទាប់ពីរដ្ឋាភិបាលចាប់មេបកប្រឆាំងលោកកឹមសុខាដាក់ពន្ធនាគាររំលាយគណៈបកសង្គ្រោះជាតិហាមឃាត់មន្ត្រីបកប្រឆាំង118នាក់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំព្រមទាំងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនថែមទៀតថ្នាក់ដឹកនាំគណៈបកប្រឆាំងមួយចំនួនកំពុងធ្វើយុទ្ធនាការអំពាវនាវឲ្យប្រទេសលោកសេរីដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាជាបន្តបន្ទាប់ដើម្បីដោះស្រាយវិបត្តិនយោបាយមេដឹកនាំគណៈបកទាំងពីរកំពុងវាយប្រហារពាក្យសម្ដីធ្ងន់ធ្ងរដាក់គ្នាទៅវិញទៅមកដែរជាពិសេសនៅថ្ងៃ7មករាកន្លងទៅនេះបាទលោកអ្នកនាងជាទីមេត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសួនចន្ទថុលនៅថ្ងៃទី9មករាបដិសេធសារអេឡិចត្រូនិករបស់លោកដែលបានលេចធ្លាយកាលពីម្សិលមិញថាលោកមិនបានដឹងរឿងនេះទេសារឆ្លើយឆ្លងរបស់លោកសួនចន្ទថុលគឺនិយាយអំពីផែនការអភិវឌ្ឍនិងផែនការឃ្លាំតាមដានសកម្មភាពរបស់គណៈបកប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដូចជាវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA ឥសរ័យនឹងការរឹតចំណងមិត្តភាពកម្ពុជាចិនជាដើមខ្ញុំអត់ដឹងទេបងអត់ខ្ញុំអត់ដឹងអ៊ីមែលមួយណាបងនិយាយទេបងអត់ដឹងណងបាទអត់ដឹងទេបាទសុំទោសបងហ្នឹងហើយអត់ដឹងបងហ្នឹងហើយណាបាទបាទហ្នឹងហើយអខ្ញុំជាប់បងអត់ជាប់អត់ទេបងជាប់មកប្រជុំមេគង្គឡាំងចាំងខ្ញុំរវល់ណាបងខ្ញុំមិនបាត់ទៅជាប់រវល់ណាបាទបាទអរគុណបងណាហ្នឹងហើយបាទនៅក្នុងសារអេឡិចត្រូនិករបស់លោកស៊ុនចាន់ថុលជាច្រើនដែលបានលេចធ្លាយកាលពីថ្ងៃទី8ខែមករាដែលអាស៊ីសេរីទទួលបានជាច្រើនទំព័រក៏បានសរសេររៀបរាប់ពីបញ្ហាជាច្រើនក្នុងនោះមានសារមួយដែលជារបាយការណ៍ស្ដីពីកិច្ចប្រជុំសម្ងាត់រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានាធិបតីចិនស៊ីជីនពីងឲ្យដឹងថាកម្ពុជានិងចិនគឺជាមិត្តចាស់ហើយទំនាក់ទំនងនេះនឹងកាន់តែខ្លាំងឡើងនៅឆ្នាំក្រោយនេះគឺជាខួបលើកទី60នៃទំនាក់ទំនងប្រទេសទាំងពីរហើយចិននឹងផ្ដល់កាដូឬជំនួយចំនួន150លាននៅក្នុងទិវាខួបលើកទី60នេះចិនក៏នឹងផ្ដល់ជំនួយផ្សេងទៀតដល់អង្គការសង្គមស៊ីវិលណាដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាដែរនៅក្នុងជំនួបនោះប្រធានាធិបតីចិនចាត់ទុកកម្ពុជាថាជាមិត្តស្មោះត្រង់ហើយចិនចង់ឲ្យលោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជានៅតែគ្រប់គ្រងអំណាចដោយចិននៅគ្រប់គ្រងស្ថានភាពនយោបាយនឹងជួយកម្ពុជានៅពីក្រោយខ្នងប្រធានាធិបតីចិនក៏បានសន្យាជាច្រើនទៀតជាមួយលោកហ៊ុនសែនដូចជាចិននឹងជួយបណ្ដោះបណ្ដាលសមាជិកបកកាន់អំណាចជួយទិញអង្គររបស់កម្ពុជា200,000តោនក្នុងមួយឆ្នាំជំរុញឲ្យអ្នកវិនិយោគចិនមកកម្ពុជាកាន់តែច្រើនចិនក៏នឹងជួយសហការក្នុងកិច្ចការពីរដ្ឋាភិបាលនិងជួយផ្ដល់សម្ភារៈយោធាកាន់តែច្រើនថែមទៀតចំណែកឯបញ្ហាចំនួនចិនខាងត្បូងវិញចិនស្នើឲ្យកម្ពុជាត្រូវតែជួយគាំទ្រចិនហើយចិនក៏ជួយគាំទ្ររដ្ឋាភិបាលកម្ពុជាវិញដែរក្រៅពីនោះក៏មានសារអេឡិចត្រូនិកជាច្រើនទៀតដែលមានសារនិយាយអំពីគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាបើកកិច្ចប្រជុំសម្ងាត់នៅឯកោះពេជ្រជាដើមនៅក្នុងរបាយការណ៍ស្ដីអំពីកិច្ចប្រជុំសម្ងាត់នៃគណៈបកប្រជាជនកម្ពុជានោះក៏បាននិយាយអំពីផែនការសកម្មភាពសម្រាប់ការបោះឆ្នោតឆ្នាំ2018ក្នុងនោះមានការថាឈប់ផ្ដល់ជំនួយដល់គណៈបកតូចតូចក៏ប៉ុន្តែធ្វើយ៉ាងណាឲ្យគណៈបកតូចតូចទាំងនោះនៅតែចូលរួមបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018បានឯកសារនោះក៏បង្ហាញអំពីយត្តយុទ្ធសាស្ត្ររបស់គណៈបកកាន់អំណាចទៀតថាគណៈបកកាន់អំណាចត្រូវតែប្រើប្រាស់និងផ្ដោតអារម្មណ៍ទៅលើការទទួលខុសត្រូវថ្នាក់ជាតិរហូតដល់ថ្ងៃបោះឆ្នោតចំណែកផែនការសម្រាប់ថ្នាក់ជាតិវិញ
មានដូចជាត្រូវធ្វើកំណែទម្រង់ស្ថាប័នរដ្ឋាភិបាលនិងប្រព័ន្ធតុលាការបង្កើនគោលនយោបាយយកចិត្តទុកដាក់និងបង្កើនប្រាក់ខែជូនកម្មករផ្ដល់ជំនួយដល់អង្គការណាដែលជួយដល់គណបកប្រជាជនកម្ពុជាការស្វែងរកប្រជាប្រិយភាពសម្រាប់គណបកប្រជាជនកម្ពុជាមកវិញដែលកិច្ចការនេះត្រូវប្រគល់ជូនប្រធានរាជបណ្ឌិតសភាកម្ពុជាលោកបណ្ឌិតសុកទូចសារនេះក៏ឲ្យដឹងទៀតថាគណៈបកប្រជាជនកម្ពុជាត្រូវយកភ្នាក់ងារឬសកម្មជនបកប្រឆាំងដែលកាលពីមុនធ្លាប់គ្រប់គ្រងបកកណ្ដាលអំណាចនោះបង្កើនការធ្វើជាក្រុមនៅក្នុងបកបង្កើនការប្រើប្រព័ន្ធសង្គមរៀបចំយុទ្ធសាស្ត្រសម្រាប់បោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនិងបោះឆ្នោតជាតិរបាយការណ៍ពីកិច្ចប្រជុំសម្ងាត់នោះក៏បានលើកឡើងអំពីការព្រួយបារម្ភអំពីគណៈបកសង្គ្រោះជាតិដែលកាន់តែមានប្រជាប្រិយភាពហើយនឹងជាពិសេសមានរៀបចំផែនការដើម្បីអូសទាញក្រុមយុវជនដើម្បីរៀបចំឲ្យមានការញ៉ាំបាយជុំគ្នាជាដើមបន្ទាប់មកទៀតសារក៏បាននិយាយអំពីការអនុវត្តតាមដានត្រួតពិនិត្យគណៈបកនយោបាយអង្គការសង្គមស៊ីវិលវិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិកលោកហ៊ុនសែនសារនោះក៏បាននិយាយថាលោកហ៊ុនសែននឹងទៅធ្វើយុទ្ធនាការដោយផ្ទាល់បង្កើតក្រុមសម្រាប់ធ្វើការលើកទឹកចិត្តលើកិច្ចការបោះឆ្នោតនិងគោលនយោបាយនិងផែនការយុទ្ធសាស្ត្រជាច្រើនទៀតបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានកិច្ចពិភាក្សាមួយជាមួយលោកបណ្ឌិតឡាវម៉ុងហៃខ្ញុំបាទនឹងសាកសួរលោកមួយចំនួនតាក់ទងនឹងសារបៃតងធ្លាយដែលបង្ហាញឲ្យដឹងអំពីផែនការយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជានេះបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតឡាវម៉ុងហៃបាទខ្ញុំសូមជម្រាបសួរបាទលោកបណ្ឌិតប្រមាណពីម្សិលមិញនេះមានសារបៃតងធ្លាយដែលចេញពីលោកស៊ុនចន្ទថុលខ្ញុំបាទមានការភ្ញាក់ផ្អើលដែរងើបពីគេងឡើងស្រាប់តែឃើញមានលោកស៊ុនចន្ទថុលផ្ញើអ៊ីមែលមកខាងអាស៊ីសេរីហើយទៅខាងមនុស្សមួយចំនួនទៀតអ្វីត្បិតតែយើងបានសួរទៅលោកស៊ុនចន្ទថុលលោកស៊ុនចន្ទថុលបដិសេធថាលោកមិនបានដឹងក៏ដោយចុះក៏ប៉ុន្តែក្នុងនោះក៏មានផែនការយុទ្ធសាស្ត្រច្រើនណាស់ដូចខ្ញុំបាទបានជម្រាបពីខាងដើមមានការសន្យារវាងប្រទេសកម្ពុជាទៅចិនហើយមានចិនបានសន្យាមកប្រទេសកម្ពុជាវិញមានការរៀបចំឲ្យមានការបោះឆ្នោតផែនការសកម្មភាពសម្រាប់ការបោះឆ្នោតនៅឆ្នាំ2018ជាដើមចំពោះបញ្ហាប្រទេសចិនវិញយើងបានឃើញរបាយការណ៍ស្ដីពីកិច្ចប្រជុំរវាងលោកហ៊ុនសែនហើយនិងលោកស៊ីជីនពីងហ្នឹងខាងចិនគឺថាសន្យាមានការផ្ដល់ជំនួយមានការទិញកពីប្រទេសកម្ពុជាបន្ទាប់មកទៀតនឹងចិនក៏បានប្រាប់ថាសូមឲ្យបន្តគ្រប់គ្រងក្នុងរឿងចំនួនចិនជាដើមតើលោកបណ្ឌិតមានទស្សនៈបែបណាដែរចំពោះអ្វីដែលយើងមើលឃើញពីក្រៅឆាកថ្មីត្បិតតែពីខាងរដ្ឋាភិបាលពីខាងលោកស៊ុនចន្ទថុលបដិសេធក៏ដោយចុះបើផ្អែកទៅលើសារបៃតងនេះឃើញថារដ្ឋាភិបាលហើយនឹងចិននៅតែមានការសន្យាហើយនឹងព្រមព្រៀងកិច្ចសហប្រតិបត្តិការទៅថ្ងៃមុខនឹងសម្បើមណាលោកបណ្ឌិតខ្ញុំសូមធ្វើការសង្កេតលើចំណុចមួយបាទគឺចិនគ្រប់គ្រងរដ្ឋាភិបាលសព្វថ្ងៃរហូតបាទចេះបាទឬទៅមុខទៀតបាទអានេះបើតាមមនសាហ្នឹងបើសានឹងពិតចំណែកបាទបាទគឺចិនរំលោភគោលការណ៍អន្តរជាតិធំមួយក្នុងចំណាក់ដំងអន្តរជាតិរវាងប្រទេសនិងប្រទេសគឺប្រទេសទាំងឡាយមិនដែលមិនធ្វើអ្វីឲ្យប៉ះពាល់ទៅដល់សិទ្ធិស្វ័យសម្រេចរបស់ប្រជាជននៅក្នុងប្រទេសណាមួយទេបាទគោលការណ៍នេះហើយជាបន្ទូគាត់ដែរនៅអង្គការសហប្រជាឆ្នាំ1979ខែមករានៅតាមក្រុមប្រសាសន៍សុខអង្គការសហវិជាតិដែលជជែកគ្នាអំពីការឈានពានរបស់វៀតណាមមកលើប្រទេសកម្ពុជានេះគឺប្រទេសវៀតណាមថាវៀតណាមគឺកែរំលោភទៅលើដែលសិទ្ធិស្វ័យសម្រេចរបស់ប្រជាប្រដ្ឋខ្មែរហើយប្រជុំកងទ័ពមករំលោភកងដែររដ្ឋាភិបាលដែលប្រទេសកម្ពុជានៅទីនោះយ៉ាដូចជាចិនគ្រូចឹងដែរគឺថារំលោភដែរគោលការណ៍អន្តរជាតិដែលមួយដែរ
គឺដែលឈិតស្វ័យសម្រាប់របស់ដែលប្រជាពលរដ្ឋក្នុងប្រទេសនីមួយនិមួយក្នុងការជឿឫសដែលរដ្ឋាភិបាលរបស់គេហើយនៅក្នុងប្រទេសកម្ពុជាគឺមានយន្តការជឿឫសរដ្ឋាភិបាលគឺអំណាចចិត្តរបស់ប្រជាពលរដ្ឋហើយគឺការជឿឫសតាមរយៈការបោះឆ្នោតសេរីនិងយុត្តិធម៌បាទចា៎ហើយទៅដល់ដែលមកចិនជួយទៅដល់ហើយមានការរិះអើងគឺដែលមានការជ្រើសរើសគឺជួយទៅដល់សង្គមស៊ីវិលដែរដែលជួយគ្រប់គ្រងរដ្ឋាភិបាលអានេះក៏ដែលស្អជាមួយគ្នាដែរគឺចិនគឺដែលរំលោភដែរជំនួយគូការជិតស្វ័យសម្ដេចរបស់ប្រជាប្រដ្ឋនេះដែរតែជាបើសិនជាជួយសង្គមស៊ីវិលគឺជួយទាំងអស់គ្នាបាទមិនមែនជួយណាក្រុមមិនឆែកអត់ជួយក្រុមនេះទេបាទចេះបើសិនជាគឺធ្វើការដើម្បីដែលមានការបោះឆ្នោតសេរីនិយមវិធធបាទចេះអានេះបើជួយខាងស្អីទៀតហើយអ្នកខ្ញុំអាចទទួលយកបានថាដូចជាក្រុមត្រូវគឺដែលបើសិនជាជួយយកដែររឿងឃោសនាអីជួយថាបាទអ្នកខ្ញុំថាទីគឺខុសហើយចេះបាទបាទអានេះគឺខ្ញុំធ្វើការរឿងជួយខាង UN ក៏ចឹងដែរគឺអាចប៉ះពាល់បាទអត់ដល់ដែលអគោលនយោបាយអភិវឌ្ឍន៍ទៀតអចិន្ត្រៃយ៍របស់ប្រទេសកម្ពុជាមិនឲ្យចូលបកសម្ព័ន្ធណាទេបាទឬក៏មានតែចិត្តព្រមព្រៀងខាងយោធាជាមួយប្រទេសណាមួយទៀតបាទនេះគឺដែលមានការរៀបដែលត្រង់ចំណុចនឹងមួយជាតិរបស់ប្រជាបាទចិនដែលធ្វើយ៉ាងហ្នឹងបាទចេះបាទហើយជាធ្នូមួយជាតិដែលឲ្យជួយចិនដូចជារឿងសមុទ្រជាចិនកាត់ដងនេះក៏ខ្ញុំថានេះគឺដូចជាគេប្រើប្រាស់យើងឲ្យណាប្រទេសកម្ពុជាហ្នឹងក៏ណាដូចជាប្រទេសរណបទៅបាទអ្នកអាចបំពេញផលប្រយោជន៍របស់គេអានេះក៏មានការរំលោភទៅលើអធិបតេយ្យភាពឯករាជ្យភាពរបស់ប្រទេសកម្ពុជាអាចថែមទៀតផងបាទចា៎បាទបាទលោកបណ្ឌិតសរុបនេះគឺលោកចាន់លោកលោកដៃចូលក្នុងកិច្ចការទីក្នុងរបស់ប្រទេសកម្ពុជាបាទបាទលោកបណ្ឌិតតើការលោកដៃចូលកិច្ចការផ្ទៃក្នុងប្រទេសកម្ពុជារបស់ចិនហើយនិងរបស់ដល់រដ្ឋាភិបាលប្រទេសកម្ពុជាដល់គណៈបកប្រជាជនកម្ពុជានេះហើយនឹងការលោកដៃជួយជ្រោមជ្រែងពីប្រទេសលោកសេរីតើខុសគ្នាបែបណាដែរពីខាងរដ្ឋាភិបាលចោទទៅខាងគណៈបកប្រឆាំងពីក្រុមម្ខាងទៀតថាបានធ្វើខុសបានខុបខិតជាមួយបរទេសដោយគេប្រើពាក្យសន្តិភាពអីជាដើមមានទោះក្បត់ជាតិអីជាដើមក៏ប៉ុន្តែបើសិនជាយើងមើលតាមសារបែកធ្លាយនេះរបាយការណ៍ស្ដីពីកិច្ចប្រជុំសម្ងាត់រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនិងលោកស៊ីជីនពីងនេះគឺមានការសន្យាជួយដល់អង្គការក្រៅរដ្ឋាភិបាលដូចជាមិនខុសអីពីលោកខាងលិចជួយរដ្ឋាភិបាលជួយអង្គការក្រៅរដ្ឋាភិបាលជួយប្រព័ន្ធផ្សព្វផ្សាយមានការបង្កើតទូរទស្សន៍បង្កើតវិទ្យុបង្កើតអីពេញណាពេញណីទាំងអស់នៅប្រទេសកម្ពុជាហើយជួយកំទេចគណៈបកប្រឆាំងដែលគេប្រើពាក្យថាជួយកំទេចក្រុមដែលបះបោធ្វើបដិវត្តពណ៌ជាដើមតើលោកអាចបកស្រាយបានទេថាតើជំនួយរបស់ចិនហើយនិងជំនួយរបស់លោកខាងលិចនេះវាខុសគ្នាបែបណាទៅបានជាអ្នកដែលទទួលជំនួយពីលោកខាងលិចត្រូវគេចាត់ទុកថាជាក្រុមចក្របត់ជាតិខុបខិតជាមួយបរទេសហើយចុះពីខាងរដ្ឋាភិបាលលោកហ៊ុនសែនវិញគណៈបកប្រជាជនកម្ពុជាវិញបាទជំរុញមកដែរឲ្យនយោបាយបរិយោគពណ៌បាទអានេះចាប់ផ្ដើមអញ្ចឹងទៅបាទអាចឃើញខុសគ្នាបាទចា៎បាទតាមសម្ដេចនយោបាយដែលគាត់មានប្រសាសន៍ដែលគាត់ថាជាបាទគឺជាមកទឹកនេះបាទនៅពេលគាត់ដើរក៏ដែរអង្គការចារកម្មបាទក្នុងជួរកងទ័ពនេះបាទមានប្រសាថាទាំងតាមចាំគឺថាបញ្ញត្តិជាតគឺជាការប្រើប្រាស់លទ្ធិវិជាធិបតេយ្យនឹងដែរសិទ្ធិមនុស្សដើម្បីរួមរដ្ឋាភិបាលបាទនេះគឺបញ្ញត្តិនេះណាគឺប្រទេសកម្ពុជាគឺចឹងហើយគឺមានលទ្ធិវិជាធិបតេយ្យដូចជាជាប្រើប្រាស់លទ្ធិវិជាធិបតេយ្យហើយមានសិទ្ធិមនុស្សមានការគ្រប់សិទ្ធិមនុស្សបាទហើយគឺកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលមានដូចលក្ខណៈមួយចំនួនជាបទហត្ថលេខីបាទជាអាចគឺអាមេរិកជាបារាំងអង់គ្លេសបាទមានបារាំងអង់គ្លេសគឺនៅសហគមន៍អឺរ៉ុបហើយនៅអាមេរិកគឺអាចគ្រៀតអ្នកណាអីបាទយ៉ាអត់ទេយ៉ាមានតែកិច្ចសន្យាថាគេនឹងជួយបាទ
ឲ្យដែលប្រទេសកម្ពុជានេះគឺមានការគោរពសិទ្ធិមនុស្សបាទចាគឺចេះជួយហូហែអញ្ចឹងមកគឺទាំងអស់គ្នាដែលណាធ្វើសកម្មភាពបាទជួយសិទ្ធិមនុស្សជួយគណៈបកដើម្បីឲ្យដែលរៀបចំបានជួយមួយក៏ជាស្ថាប័នប្រជាធិបតេយ្យបាទដើម្បីទៅគួតប្រជែងដែលយកស្រុកឆ្នោតនោះបាទអានឹងគឺថាត្រឹមត្រូវតាមក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងកាតាទី2ហើយនេះក៏សំត្រកជាមួយនឹងរដ្ឋធម្មនុញ្ញរបស់យើងដែរបាទរីឯប្រទេសចិនគឺខុសទៅវិញគឺដោយសារអីគឺអត់បានជួយស្មារតីខ្ញុំទាំងអស់ឲ្យឲ្យជួយដែរប្រទេសកម្ពុជានេះគឺឲ្យមានដែរគ្រប់សិទ្ធិមនុស្សហើយនឹងអនុវត្តដែរយុត្តិធម៌ប្រជាធិបតេយ្យក្នុងការជួយឬបាទរដ្ឋាភិបាលបាទឬតំណាងរាស្ត្របាទអញ្ចឹងហើយរឹតតំណាងរាស្ត្រដែររដ្ឋាភិបាលជាបន្តទៅនេះគឺជួយតែក៏ក្រុមមួយបាទអញ្ចឹងហើយគឺគ្រប់គ្រងតែគណៈគណៈបដិការងារបាទអញ្ចឹងហើយរដ្ឋាភិបាលនឹងបាទអញ្ចឹងអានឹងគឺជាថានេះគឺអញ្ចឹងបើជាថាខុសគួរតែណាថាក្រុមបដិសិទ្ធិសិទ្ធិដែលស្វ័យសម្រាប់របស់ដែលប្រជាបរតខ្មែរហ្នឹងបាទគឺចិនរវល់ដែរតែចាព្រោះមានចៅប្រកាន់ដូចគ្នាគឺកណីវៀតណាមចូលជាទីទីប្រទេសកម្ពុជាហើយគឺរំលំរដ្ឋាភិបាលបាទរបស់ប្រទេសមួយបាទខាច់តែប្រកាសរដ្ឋាភិបាលប្រទេសមួយជាតិហើយគ្រប់គ្រងរដ្ឋាភិបាលហ្នឹងបាទចាចឹងហើយបានគេឲ្យដែរវៀតណាមនេះគឺគោរពតែសុទ្ធសិទ្ធិស្វ័យប្រកាន់ដែរចំណែករបស់ប្រជាប្រពរខ្មែរបាទចាហើយគឺស្កោទុះទៅតាមនឹងទៅបាទចាគោលការណ៍ជំនួយអដែលគោលការណ៍នេះមួយហើយគោលការណ៍ទៀតទៀតគឺច្បាប់អន្តរជាតិថាថាទៀតផងបាទចាបាទបាទសូមអរគុណក៏ប៉ុន្តែអ្នកដែលខុសហ្នឹងចាប់អ្នកដែលត្រូវហ្នឹងដាក់ពន្ធនាគារទៅវិញឥឡូវសូមស្រេចចំណុចហ្នឹងទៅចុះខ្ញុំចង់និយាយអំពីសារបៃធ្លីមួយទៀតដែលនិយាយអំពីកិច្ចប្រជុំរបស់គណៈបកប្រជាជនកម្ពុជានៅកោះពេជ្រកាលពីខែកក្កដាឆ្នាំ2017នៅក្នុងនោះមាននិយាយអំពីផែនការជាតិផែនការទូទៅផែនការថ្នាក់មូលដ្ឋានដូចជាដើមហើយចំណុចមួយដែលខ្ញុំបាទចាប់អារម្មណ៍ជាងគេហ្នឹងគឺថាគាត់ហាក់ដូចជាទទួលស្គាល់ថាយុវជនសម័យនេះហ្នឹងគឺថាងាកមកគ្រប់គ្រងគណៈបកសង្គ្រោះជាតិច្រើនហើយក្នុងផែនការមួយដែលគេលើកឡើងហ្នឹងគឺថាគេខំអូសទាញយុវជនហ្នឹងតាមសកម្មភាព2សកម្មភាពទី1គឺសកម្មភាពកីឡាហើយសកម្មភាពមួយទៀតគេរៀបចំពិកនិចពិកនិចហ្នឹងជាភាសាហ្នឹងយើងយល់ទាំងអស់គ្នារៀបចំធ្វើបាយធ្វើទឹកអីទៅទៅមានពិធីញ៉ាំបាយជុំគ្នានៅកន្លែងកំសាន្តអីដូចទេអីទៀតទៅតើលោកបណ្ឌិតគិតថាតើអ្វីដែលគាត់ងាកមកអូសទាញតាមរបៀបឲ្យបាយឲ្យទឹកយុវជនអីរបៀបឯនេះតើអាចនឹងតាក់ទាញយុវជនបានដើម្បីឲ្យគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាទេនៅក្នុងយុគសម័យអ៊ីនធឺណិតយុគសម័យព័ត៌មាននេះបាទយុទ្ធសាស្ត្រនេះដែលអត់ខ្លាយទេគឺបន្តពីយុទ្ធសាស្ត្រមុនមកបាទគឺហើយតាទៀតទៀតដែលយុវជនគឺមានយុវហើយបាទតាមរយៈដែលសមាគមឬក៏សហព័ន្ធសមាគមយុវជនជាអាចបាទចា៎ហើយនឹងដែលមានការជួយឧបត្ថម្ភក្រុមយុវជនហ្នឹងទៅពេចនិចទៅដែលកំពុងសោមទៅមុខទឹកសមុទ្រឬក៏ទៅកន្លែងណាផ្សេងផ្សេងទៀតអាហ្នឹងយឺតយូរហើយចា៎តាទៀតទៀតចឹងណាដូចខ្ញុំចែកខ្ញុំអត់ឆ្ងល់ទេរឿងបានបានគឺវាបានខ្លះបាទអានេះគឺជាចំណុចបានខ្លះហើយឃើញវាឃើញមានបានខ្លះទៅហើយបាទខ្ញុំចាំបាច់ទៅដល់តែសម្រាប់ការគូសាបោះឆ្នោតទេគឺបានជាយុវជនដែលមានដូចជាអាទីដែរបីអ្នកដែរដែលល្បីល្បីទេណាបាទតែពួកទៅជាដែរចាក់ចេញទីគណៈបកសង្គ្រោះការគ្រប់គ្រងគណៈបកសង្គ្រោះទៅចូលគ្រប់គ្រងហើយចូលជាសមាជិកគណៈបកគណៈបកដែលកាន់អំណាចចាប់ត្រាយនេះបាទអានេះគឺយើងបានខ្ញុំបាច់និយាយឈ្មោះអីតែគឺបាទគឺតាក់ទាញគឺបានអ្នកចាតែជំនួសប្រមាណអីប្រមាណហើយអាចតែយុវជនណាដែលអាចថាពីមុននៅអភិជាតិក្រោយមកនឹងទៅជាប្រឆាំងវិញអានេះគឺក៏ខ្ញុំថាអាចកើតមានដែរបាទដែលថាមានអំពីយុទ្ធធម៌ជាបដាបដាមកនឹងអ្នកចាចំពោះដែរតែគណៈសង្គ្រោះបាទចាបាទ
នេះគឺអាចខ្ញុំថាអាចទៀងបានហើយក៏អាចបង្កើតឲ្យអ្នកដែលអភិក្រិតអ្នកមន្ត្រីសកលនេះគឺអាចដែរលើអភិក្រិតទៅវិញបាទចេះគឺអាចចូលគ្រប់គ្រងខាងតក្រាក់ចឹងឬក៏អាចដែរចូលខាងគណៈបកកណ្ដាលណាទៅដែរបាទចេះបាទអត់ទៀងទេបាទតើគួរឲ្យខាងកម្លាំងប្រជាធិបតេយ្យគួរឲ្យភ័យព្រួយទេនៅពេលដែលគណៈបកប្រជាជនកម្ពុជាយកលុយយកទៅអូសទាញដោយតែសារដែលបែកធ្លាយនឹងគឺថាមានការរៀបចំពិកនិចយុវជនមានការឧបត្ថម្ភកម្មវិធីកីឡាអឡូបាទខ្ញុំថានេះគឺដូចជាតែយុទ្ធសាស្ត្រនេះដូចហើយគឺហើយក៏ចាប់ពីការជួយយុទ្ធនាការផ្សព្វផ្សាយឆ្នាំ2013ដែរបាទក៏មានយុវជនគឺខ្លះនេះទៅដែលជួយហែកខាងគណៈកម្មាធិការតាមដំណាក់ទៅគេអាចទទួលបានដែលថ្លៃសាំងថ្លៃហើយទៅថ្លៃបាតអីទៅបាទអញ្ចឹងតែប៉ុន្តែតែទៅព្រឹកតែល្ងាចគឺមកជាជួយតែទៅគោះទៅវិញតែខ្ញុំអត់ព្រួយបារម្ភតែត្រង់នេះខ្ញុំព្រួយបារម្ភថាតើគណៈបព្វជិញអាចចូលរួមដែលប្រគួតប្រជែងបានឬមិនបានបាទហើយសារគឺដែរតាមច្បាប់ដែលវិសាស្ត្រកម្មគឺត្រូវបានលួចទៅហើយចាបាទអានេះគឺខ្ញុំព្រួយបារម្ភទៅវិញបាទចាបាទលោកបណ្ឌិតរឿងមួយទៀតគឺរឿងទីឲ្យបាទសូមជួយលោកបណ្ឌិតបាទទីតែគឺដែរគឺទៅទីទីថាដែលឲ្យរដ្ឋាភិបាលរៀបចំឲ្យមានដែរប្រកលបកើតប្រកលលក្ខកសាលលក្ខណៈជាសេរីយុតិធម៌សម្រាប់ដល់ការបោះឆ្នោតទៅហើយដូចជាដែលប្រទេសដែលស្កលទូអ្នកដែលបំផាញដែរវិជាទៅបតៃនឹងជំនួសនៅប្រទេសកម្ពុជាណាក៏គេទៀតទៀតដែរគឺដែរសូមឲ្យអ្នកដែរទទួលស្គាល់បាទឬក៏សូមឲ្យអ្នកដែរលុបចោលវិជាតការទាំងឡាយដែលរមួយដែរគណៈបកសង្គ្រោះនេះគឺឲ្យគណៈបកសង្គ្រោះគឺអាចចូលប្រគួតប្រជែងណាក្នុងការបោះឆ្នោតជាឆ្នាំនេះគឺដែរបានឬក៏មានមុនបាទចេះឲ្យដោះលែងវាជាចេញទីដែលព័ន្ធពលជីវបាទហើយនេះគឺខ្ញុំបាទចំណុចគឺបើសិនជាដែរដែររដ្ឋាភិបាលទីទីឬក៏អ្នកដែលលោកមានថាអ្នកជាចិត្តដៃនេះគឺគួរទីទីដែលឲ្យរដ្ឋាភិបាលជួយចឹងទៅវិញឬក៏គណៈបកកណ្ដាលជួយចឹងវិញដើម្បីឲ្យមានការប្រគួតប្រជែងស្មើភាពគ្នាបាទចឹងអានេះគឺបាទត្រង់យ៉ាងនិយាយទៅហើយព្រោះថាគណៈបកជាគួរនេះមានការគ្រប់គ្រងបាទអានេះតែអភិបាលជាតិបាទបីក៏ដូចជាពីអាចបោះចោលគុំសកាត់ពីព្រមដល់ប្រទេសដែរគឺមានការគ្រប់គ្រងពីវិជាប្រដ្ឋសំខាន់មួយជំនាញប្រទេសរបស់បាទចា៎បាទបាទលោកបណ្ឌិតនៅមានមួយទៀតសារបៃធ្លីនឹងក៏បង្ហាញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏បង្កើនការយកចិត្តទុកដាក់អូសទាញកម្មករកម្មការនីរោងចក្រកាត់ដេរដែលមានចំនួនជិត1,000,000អ្នកនឹងរហូតដល់មានការជួបប្រជុំក្នុងមួយអាទិត្យ3ដងអីជាដើមមានការដំឡើងប្រាក់ខែដល់ពួកគាត់ផងមានដំឡើងប្រាក់ខែដល់មន្ត្រីរាជការអីជាដើមតើការដែលគាត់ងាកមកនៅមុនពេលបោះឆ្នោតនេះដើម្បីយកចិត្តកម្មករឲ្យជិះរថយន្តក្រុងមិនយកថ្លៃតម្លើងលុយអីជាដើមហើយទន្ទឹមនឹងដូចព័ត៌មានដែលខ្ញុំបានផ្សាយអំបញ្ញមិញនេះមេសហជីពកម្មករសេរីកម្មករម្នាក់គឺលោកជាវិជានឹងស្លាប់បាត់ទៅត្រូវគេបាញ់សម្លាប់នៅកណ្ដាលក្រុងភ្នំពេញក្បែរវិមានឯករាជ្យនឹងប្រមាណដល់10ឆ្នាំហើយគេរកមុខមិនឃើញផងតើការដែលគាត់អ្វីដែលលើកទឹកចិត្តកម្មករនេះការពិតទៅតែឆ្នាំនេះទេអ្វីដែលថាអូសទាញយុវជនអីកាលពីបោះឆ្នោតឆ្នាំមុនក៏យើងឃើញដែរក៏ប៉ុន្តែនេះគឺជាឆ្នាំមុនបើបោះឆ្នោតលើកដំបូងហើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅអូសទាញកម្មករតើអាចមានប្រសិទ្ធភាពចំពោះកម្មករទេបើតាមយើងឃើញរូបភាពទៅឃើញហាក់ដូចជាកម្មករមួយចំនួនរំភើបណាស់នៅពេលដែលមាននាយករដ្ឋមន្ត្រីចុះទៅជួបពួកគាត់ជាប្រចាំហើយញ៉ាំបាយជាមួយហើយតម្លើងប្រាក់ខែហើយផ្ដល់សេវាកម្មមិនយកថ្លៃមួយចំនួននឹងនាំគ្នាទៅថតជាមួយលោកនាយករដ្ឋមន្ត្រី selfie អីជាដើមនឹងតើសកម្មភាពអននេះអាចអូសទាញពួកកម្មករបានទេអាចប្រែទឹកចិត្តគាត់បានទេបាទទីមួយគឺដែលសម្ដេចនាយករដ្ឋមន្ត្រីបាទ
គាត់ក៏ដែរទៅប្រគួតប្រជែងទៀតណាជាមួយជាពិសេសសំរងស៊ីបាទដែលមានមុនគឺសំរងស៊ីជាដែលទៅជិតដិតប្រជាដែលតំណកម្មខហ្នឹងគឺដាក់ដឹកនាំបតកបតកម្មបាទក៏មុខនោះជាឆ្នាំ97 96អីហ្នឹងបាទចេះដើម្បីជាទីលក្ខណៈអញ្ចឹងបាទសារយកទៀតប្រខែហូហើយចឹងតែគឺតែចំណាស់ពីគឺបានជួចចុះហើយគឺមានការគាំទ្រជាមួយនឹងកម្មកហើយទៅកម្មកក៏បានគ្រប់គ្រងពួកកកចាណែហើយជា2013នេះក៏ឃើញថាកម្មកនេះគឺប្រសាទទៅស្រាំបពែតវូនជាគ្រប់គ្រងចំពោះតែខាងទៅទៀតផងដូចនេះគឺតែសម្បត្តិនេះគឺក៏ទៅណាធ្វើដូចជាសំរងឈីដែរគឺគណៈបសុគរដែរនេះដើម្បីជាការគ្រប់គ្រងពីកម្មកនឹងតែបានប្រមាណអីបានខ្ញុំថាគឺវាតែទីបានខ្លះហើយបាទមិនអត់ទេបាទចេះបាទហើយជួយជួយអូដោយសារបានតែផ្ដល់កម្លាំងប្រាក់ខែអតិជាព្រោះតាមការទៀងទាត់ការពីឆ្នាំ2013 14បាទតែហើយមានស្រាប់ដល់តែកម្មកប្រមាណអ្នកនៅព្រឹងព្រឹងផ្សេងតែពជាតោះបាទចេះនេះក៏តែមានជួយអគឺតែសម្រាប់យុវបានតម្លើងប្រាក់ខែគឺឲ្យតែទៅតាមសមូលពពតែកាលពីឆ្នាំ2013បាទចេះហើយក៏ជាគោលយុវបាយរបស់សង្គមផងដែរបាទចេះបាទហើយនេះជួយអញ្ចឹងទីបំផុតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរៀនធ្វើនយោបាយតាមលោកសំរងស៊ីទៅវិញក្នុងការអូទាញប្រជាប្រិយភាពអ្នកខ្ញុំឃើញតែឲ្យយើងបកប្រសាទចោលហើយគឺផ្ទាល់បាទគឺថានៅប្រទេសកម្ពុជាទៅទៀតតែជួនកាលគឺដែលគណៈបកប្រឆាំងនេះគឺដឹកនុកគណៈបកតាមងារនេះឯងចេះបាទអានេះជាហើយបាទអានេះក៏អត់ច្បាស់ទេបាទយើងមានគម្រិតថ្មីអីថ្មីពួកគណៈបកប្រឆាំងវាតែមានគម្រិតថ្មីឆាយពីថាគម្រិតរបស់គណៈបកកណ្ដាលប្រហែលដាក់កណ្ដាលនេះនឹងគឺដែលគឺជាថាមានប្រជុំនឹងដែលគម្រិតថ្មីថ្មីរបស់គណៈបកប្រឆាំងនឹងបាទដែលគេថាគម្រិតថ្មីថ្មីដែលជាប្រព័ន្ធនៃជួចិត្តបាទជាដូចជាកម្មកតម្លើងប្រាក់ខែតម្លើងអីនេះគឺអត់អាចត្រូវប្រាក់ខែកម្មកនេះបាទប្រខែមិនទៅស្រាប់តែថាទីទាំងប្រទេសទាំងជាអមរហើយគឺត្រូវធ្វើជាដែរដើម្បីតាក់ទាញណាបាទការគាំទ្រពីសំណាក់នៃក្រមដែលកម្មកលនឹងដែរមន្ត្រីវិជ្ជាបាទតែទីទាំងប្រទេសនេះបាទចា៎ក៏ប៉ុន្តែសំណួរសំខាន់លោកបណ្ឌិតសំណួរសំខាន់មួយថាតើបាទសូមជួយលោកបណ្ឌិតជួយអរគុណជាបាទខ្ញុំគិតថាសំណួរដែលសំខាន់បំផុតតើពួកគាត់ធ្វើបែបនេះយកគោលនយោបាយយកគំនិតរបស់គណៈបកប្រឆាំងមកអនុវត្តដើម្បីទាមទារការអូសទាញការគ្រប់គ្រងអតិទាញការគ្រប់គ្រងតើសំណួរសំខាន់តើតើពួកគាត់ធ្វើតែមុនពេលបោះឆ្នោតដើម្បីបានការគ្រប់គ្រងទេឬមួយគាត់យកគោលនយោបាយនឹងទៅអនុវត្តនៅពេលដែលឧបមាថាគាត់ដណ្ដើមបានអំណាចជាថ្មីម្ដងទៀតតើលោកបណ្ឌិតអាចមើលឃើញថាតើពួកគាត់អាចនឹងធ្វើយ៉ាងដែរទេនៅកម្ពុជាបាទអញ្ចឹងគឺបើតម្លើងប្រាក់ខែខ្ញុំថានេះវាដកវិជ្ជាបានទេបាទតែនឹងវាទៅទៅទៀតហើយហើយវាទៅថែមទៅទៀតទេបាទចេះបាទអញ្ចឹងថយគឺខ្ញុំតែប៉ុន្តែមានតែបុគ្គលខ្លះខ្លះបាទដូចជាមានលក្ខណៈថាដាក់ជាជឿទៅដល់2013អីបែរនេះខ្ញុំចាំមិនច្បាស់ដែរថាតើដែលចំណុចជាលក្ខណៈទៅណាទេតែមានលក្ខណៈខ្លះចេះបាទចេះណាណាអានេះគឺដែរអានេះគឺគាត់ចេះទេរឿងដែលជួយឧបត្ថម្ភខែហ្នឹងគឺតែខ្ញុំសុំចុះជួយកញ្ញាអាចជួយដែរមិនសមនោះក៏បាត់តែវាកណ្ដាលដែរពីមុនបាទគឺយកអំណោយទៅចែកបាទគឺអតិកោសាបោះចោលខ្លួនមុននឹងកណ្ដាលគឺអំណោយម្ដងដែរក៏បាត់តែអំណោយអត់សមបានផងបាទចេះមើលវិញបាទអាចអរគុណតាមជួយបងជួនផងចាដល់តលែងដែលនឹងសម្បត្តិយុគគឺគាត់សកម្មណាស់ពីមុនពីរឿងបនទានទេដល់
ដែលដូចជាមិនបានទៅខោសារក៏ដូចជាលើកទៅដែរជុំបដាសកម្មភាពជួយខាងលោកសង្ឃឲ្យធ្វើបំទាននេះទៅបាទចាបាទនឹងចឹងដែរណាគឺដែរដូចជាប្រើប្រាស់មជ្ឈបាយមួយហ្នឹងគឺថាអត់បានផលប្រហែលក៏បាទមកក៏ដែររោមជ្ឈបាយមួយទៀតហើយគូដើរដូចគ្នាដើម្បីជាទីការគ្រប់តោបាទចាឬអត់ឯងមិនមានការពីអសរុទេចាគឺតែទៅទីត្រូវឆ្នោតអ្នកយ៉ាងមកបាទតាមបានតាមបានអីបានខ្ញុំតែបាទខ្លះបាទបាទមានរឿងមួយទៀតដែលក្នុងសារបែកធ្លាយនឹងដែលខ្ញុំបានចាប់អារម្មណ៍ដែរនឹងមានការប្រកាសថាពីពេលនេះតទៅនឹងឈប់ជួយគណៈបកនយោបាយតូចតូចហើយនឹងក៏ប៉ុន្តែយ៉ាងណាចុះក៏នឹងចង់ឲ្យគណៈបកតូចតូចនឹងមកចូលរួមក្នុងការបោះឆ្នោតដែរសារបៃធ្លាយនឹងហាក់ដូចជាបានសារភាពថាគណៈបកនយោបាយកន្លងមកដែលយើងអ្នកវិភាគក្តីអ្នកសារព័ត៌មានក្តីធ្លាប់រកឃើញថាជាគណៈបកអាយ៉ងដែលគណៈបកលោកហ៊ុនសែនដែលបកកើតនឹងហាក់ដូចជាទទួលសារភាពថាគណៈបកទាំងអស់នឹងគឺជាគណៈបករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបកកើតមែនហើយបើសិនជាបកកើតមែនអញ្ចឹងអ្វីដែលអន្តរជាតិនាំគ្នាស្រែកថាប្រជាធិបតេយ្យនឹងមិនមានទេបើមិនមានគណៈបកសង្គ្រោះជាតិដែលជាគណៈបកធំមួយចូលរួមបោះឆ្នោតនឹងទេតើការបោះឆ្នោតនឹងតើលោកនាយករដ្ឋមន្ត្រីនឹងធ្វើបែបណាដើម្បីឲ្យពិភពលោកទទួលស្គាល់ឬមួយក៏លោកនៅតែគិតថាអ្នកណាមិនទទួលស្គាល់ហើយចាស់ឲ្យតែប្រទេសមហាអំណាចចិនរបស់គាត់នឹងទទួលស្គាល់នឹងគឺគ្រប់គ្រាន់ហើយលោកបណ្ឌិតតើសេណារីយ៉ូពេលរបស់ឆ្នោតនឹងបែបណាដែរលោកបណ្ឌិតសម្រាប់យើងក៏លើកទៅហើយតាបាទគឺឲ្យតែអាជីពនឹងទទួលស្គាល់ហើយចាំតែអាជីពដល់ពេលដែរមិនទទួលស្គាល់ក៏គាត់ក៏មិនខ្វល់ដែរបាទចា៎យើងលើកទៅថាហើយស្អីហើយយ៉ាងចា៎បាទអញ្ចឹងតាបាទហើយមួយទៀតគឺដែលមានយុទ្ធបបសិនយុទ្ធនាការដែលខាងវិទ្យុស្រីបានទទួលព័ត៌មានណាបាទហ្នឹងគឺដែលសំត្រប់នឹងដែលដូចប្រសាទចំណាច់តែនិយាយថាម្ដងនេះវាជា3 4អាទិត្យមុននេះទៀតណាគឺខ្ញុំអត់ចាំលោកថាយើងទៅជ្រះស្រោតជ្រះឲ្យច្រើនទៅទៀតព្រោះយើងក៏បានគំនិតគណៈបកតែបច្ចុប្បន្នហើយយើងត្រូវថាមិនមែនថាជ្រះតិចតួចទេគឺជាអត់ច្រើនអានេះបានវាសំស្របនឹងដែលកំពុងឡើងយើងដែលប្រើប្រាស់មុខមកទៅសក្តិនេះបាទដូច្នេះគឺយុទ្ធនាការដែលពាក្យហូបអង្គច្រើនដែលថាច្រើនច្រកហ្នឹងបាទហ្នឹងគឺដែលខ្ញុំថាគឺគាត់យុទ្ធនាការនេះគឺសម្ដៅទៅរកដែលការចាក់ទាយត្រឹមត្រូវបានច្រើនជាទីបាត់ដែរប្រហែលជាអាចទៅដល់ដែលជាឆ្នាំឲ្យបានលទ្ធផលដូចជាឆ្នាំ2013 2013គឺដែលបាន90%អាសនៈឯណាបាទបាទចា៎យើងបាទអរគុណលោកបណ្ឌិតដោយពេលវេលាអស់បាត់ទៅហើយខ្ញុំបាទស្ដាយណាស់កិច្ចពិភាក្សានេះខ្ញុំចេះតែនៅចង់មានសំណួរមួយចំនួនតទៅទៀតហើយការពិតនឹងព័ត៌មានក៏ខ្ញុំនៅសល់មួយចំនួនដែរសូមអញ្ជើញលោកនាងរងចាំស្ដាប់ព័ត៌មាននេះដែលខ្ញុំផ្សាយមិនទាន់អស់នេះនៅក្នុងការផ្សាយទូរទស្សន៍នេះពេលបន្តិចទៀតនេះហើយនឹងក្នុងការផ្សាយរបស់យើងនាពេលព្រឹកស្អែកបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណលោកបណ្ឌិតដែលបានចូលរួមហើយសូមអរគុណលោកអ្នកស្ដាប់ទាំងអស់ការផ្សាយរបស់យើងសម្រាប់រាត្រីថ្ងៃអង្គារនេះចប់តែត្រឹមនេះខ្ញុំបាទព្រមទាំងក្រុមការងារនៃអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលារីត្រីសុស្ដីសូមអរគុណជម្រាបលា